មនាគហបតីបុត្រ ទោសក្នុងការដើរមើលល្បែងមហោស្រពនេះមាន 6 យ៉ាង គឺរបាំក្នុងទីណាក៏ទៅក្នុងទីនោះមួយ ចម្រៀងក្នុងទីណាក៏ទៅក្នុងទីនោះមួយ ការប្រគំក្នុងទីណាក៏ទៅក្នុងទីនោះមួយ គេប្រជុំនិយាយរឿងព្រេងឥតប្រយោជន៍ មានរឿងចម្បាំងនៃមហាភារតៈនិងរឿងនាងសីតាជាដើមក្នុងទីណាក៏ទៅក្នុងទីនោះមួយ ល្បែងវាយកងក្នុងទីណាក៏ទៅក្នុងទីនោះមួយ ល្បែងវាយរនាតក្នុងទីណាក៏ទៅក្នុងទីនោះមួយ មនាគហបតីបុត្រ ទោសក្នុងកិរិយាដើរមើលល្បែងមហោស្រពមាន 6 នេះឯង សូមអនុមោទនា សូមអនុមោទនា សូមអនុមោទនា។